ជំរាបសួរដែរអ៊ំស្រីជំរាបសួរចាជំរាបសួរលោកគ្រូឈ្មោះអីដែរអ៊ំឈ្មោះម៉ាន់រកិយ៉ាអាយុប្រហែលហើយអាយុ63បាទបាទហើយអ៊ំកើតតបៅនឹងប្រហែលខែអ៊ំ5ខែលោកគ្រូអូដល់លួយឆ្អឹងបងប្អូននេះគាត់រុំនឹងហើយអត់មានលុយទៅពេទ្យទេហើយធ្វើអីអត់កើតបាទហ្នឹងហើយអញ្ចឹងខ្ញុំក៏មិនរួយបាត់ជើងក៏កើតបាទហើយកូនចៅនឹងក៏ខ្វះខាតទៀតបងប្អូនបាទតាំងពីហូបចុកអហូបស្អីស្រុបបាទបាទឆ្នាំអីស្បៃលៀងជើងលៀងអីគ្រូអើយបាទបាទខ្វះខាតអីទៀតតើអ៊ំខ្វះសពគ្រប់តាំងពីកតាំងពីមហូបអាហារចឹងចង់ឲ្យបងប្អូនយើងសពរស់ជិនជួយអីខ្លះអ៊ំចាចង់ឲ្យបងប្អូនសពរស់ជិនយើងជួយអីខ្លះចង់ឲ្យជួយកត្រីកអីសពគ្រប់ដល់គ្រូក្រាន់បានហូបដល់អ៊ំណោះបាទឲ្យទៅចំណាយលុយច្រើនទៅទិញឆ្នាំទិញអីទៀតបងប្អូនណានេះមកខ្ញុំកំសត់ណាគ្រូបាទកំសត់ណាអ៊ំណោះបាទកូនចៅអត់អាចជួយអីបានខែ1ហ្នឹងឯងខ្ញុំឈឺតាំងពីខែ1មកដល់ខែអូហើយគ្រូសាទើបទើបចែកឋានទៀតបាទទើបស្លាប់ទៀតបងប្អូនណាអ្នកបងប្អូនអាចជើញមកផ្ទាល់បានណានៅភូមិតាពាំងថ្មឃុំបពេស្រុកញាខេត្តខេត្តត្បូងឃ្មុំឬតាមលេខទូរស័ព្ទអ្នកជិតខាង0885542241បានលេខអ្នកជិតខាងតោះអស់អើយមានពីអីជួយអ៊ំ1000 2000ផងអ៊ំអត់បានអីទេបាទបាទអញ្ចឹងបងប្អូនអើយនឹងឲ្យតាមសធាបងប្អូនណាមរៀបរៀលបាទបាទ